រដ្ឋមន្ត្រីការបរទេសជប៉ុនជំរុញឲ្យចិនដោះលែងជនជាតិជប៉ុនដែលកំពុងជាប់ឃុំរដ្ឋមន្ត្រីការបរទេសជប៉ុនលោកយូស៊ីម៉ាសាហាយ៉ាស៊ីបានជួបជាមួយនឹងសមាភិកចិនកាលពីថ្ងៃអាទិត្យទី2នាខែមេសាកន្លងទៅនេះដោយបានជំរុញឲ្យទីក្រុងប៉េកាំងដោះលែងនូវជនជាតិជប៉ុនដែលកំពុងជាប់ឃុំនៅក្នុងប្រទេសចិនជាបន្ទាន់ក្នុងកិច្ចប្រជុំរបស់លោកយ៉ាហាស៊ីជាមួយនឹងលោកឈិងកាំងត្រូវបានធ្វើឡើងនៅក្នុងអំឡុងដំណើរទស្សនកិច្ចលើកដំបូងទៅកាន់ទីក្រុងប៉េកាំងសម្រាប់រដ្ឋមន្ត្រីការបរទេសជប៉ុនក្នុងរយៈពេលជាង3ឆ្នាំគណៈដែលមហាអំណាចអាស៊ីជាគូប្រជែងទាំងពីរនេះកំពុងស្វែងរកនូវការព្រមព្រៀងគ្នាចំពេលមានកំណើននៃភាពតានតឹងនៅក្នុងតំបន់ជុំវិញបញ្ហានេះលោកហាយ៉ាស៊ីបានប្រាប់អ្នកយកព័ត៌មានថាខ្ញុំបានធ្វើការតវ៉ាប្រឆាំងនឹងការឃុំខ្លួនជនជាតិជប៉ុននាពេលថ្មីៗនេះនៅក្នុងទីក្រុងប៉េកាំងហើយបានបង្ហាញពីជំហររឹងមាំរបស់យើងទៅលើបញ្ហានេះរួមទាំងការដោះលែងអ្នកជាប់ឃុំឲ្យបានឆាប់ជាការឆ្លើយតបលោកឈិនបានលើកឡើងថាប្រទេសចិននឹងដោះស្រាយនៅករណីនេះតាមផ្លូវច្បាប់លើពីនេះលោកហាយ៉ាស៊ីក៏បាននិយាយថាប្រទេសជប៉ុនកំពុងស្វែងរកដំណោះស្រាយលើដំណើរការផ្លូវច្បាប់ទាក់ទងទៅនឹងការឃុំខ្លួនហើយក៏បានស្នើសុំឲ្យប្រទេសចិនធានាបាននូវបរិយាកាសធុរកិច្ចប្រកបដោយយុត្តិធម៌និងសុវត្ថិភាពក្នុងជំនួបដដែលនោះរដ្ឋមន្ត្រីរូបនេះបានបង្ហាញពីការព្រួយបារម្ភយ៉ាងខ្លាំងចំពោះកំណើននៃសកម្មភាពយោធារបស់ចិនរួមទាំងភាពស្និទ្ធស្នាលជាមួយនឹងរុស្ស៊ីព្រមទាំងវត្តមានរបស់រុស្ស៊ីនៅដែនសមុទ្រចិនខាងកើតលោកបន្តថាសមាភិកទាំងពីរបានបញ្ជាក់ពីសារៈសំខាន់នៃការបន្តការសន្ទនាទៅលើបញ្ហានានារួមទាំងសន្តិសុខជាតិនិងអំពីសារៈសំខាន់នៃការធានាសន្តិភាពនិងស្ថិរភាពនៅក្នុងច្រកសមុទ្រតៃវ៉ាន់យ៉ាងណាមិញទីក្រុងប៉េកាំងបានឲ្យដឹងថាលោកឈិនបានព្រមានជប៉ុនកុំឲ្យជ្រៀតជ្រែកនៅក្នុងបញ្ហាតៃវ៉ាន់ឬធ្វើឲ្យខូចអធិបតេយ្យភាពរបស់ចិនក្នុងទម្រង់ណាមួយដោយសង្កត់ធ្ងន់ថាតៃវ៉ាន់គឺជាស្នូលនៃផលប្រយោជន៍រួមរបស់ចិនលើពីនេះលោកក៏បានព្រមានសមាភិកីរបស់ខ្លួនមិនឲ្យសំគំនិតគ្នាជាមួយនឹងសហរដ្ឋអាមេរិកនិងហូឡង់នៅក្នុងការរឹតបន្តឹងការនាំចិននៅបន្ទះឈីបរបស់ទីក្រុងប៉េកាំងទោះបីជាមាននឹងការខ្វែងគំនិតគ្នាក៏ដោយលោកហាយ៉ាស៊ីក៏បានអង្កថាចិននិងជប៉ុនបានយល់ព្រមចាប់ផ្ដើមកិច្ចចរចាត្រីភាគីជាមួយនឹងកូរ៉េខាងត្បូងឡើងវិញផងដែរដែលជាសមិទ្ធផលដ៏សំខាន់ពីកិច្ចប្រជុំមួយនេះលោកបានបន្ថែមថាប្រទេសទាំងពីរបានយល់ព្រមបន្តទំនាក់ទំនងយ៉ាងជិតស្និទ្ធលើកម្រិតផ្សេងៗរួមទាំងថ្នាក់រដ្ឋមន្ត្រីការបរទេសនិងថ្នាក់ដឹកនាំផងដែរ